មិនដឹងថាជាដើមស្អីទេតែមើលទៅស្លឹកវារបៀបដូចជាដើមដូងស្លឹកវាណាហើយនឹងធាងស្តៀងដើមដូងស្លឹកនេះប៉ុន្តែដល់ពេលផ្លែវាផ្លែវាច្រើនមែនទែនបងប្អូនច្រើនមិនដូចដើមដូងខ្មែរយើងទេតែប្រហែលជាអាចដើមដូងនៅទឹកដីនេះតែម្ដងតែស្លឹកធាងហើយនឹងស្តៀងដើមដូងតែដើមវាគឺល្អិតធាងដែលវាដុះចេញពីដើមមកល្អិតណាបើស្តៀងស្តៀងគ្នាយើងអាចថា វាជាប្រភេទសម្បូរនៃរុក្ខជាតិដើមឈើវាមហាក់ផែគ្នាគាត់ថាផ្លែវាមិនដឹងថាធំទៅយ៉ាងម៉េចទីនេះវាអាចនិយាយថាផ្កាវាតាមមើលទៅវាចេញជាផ្លែមកអិតអិតល្អមើលមួយយ៉ាងដែរហើយមានបន្លាដើមនេះមានបន្លាតែបិទស្តៀងដើមដូងតែដើមវាមានបន្លាដូងយើងអត់មានបន្លាទេ ដាំលម្អជាធម្មជាតិព្រៃប្រឹក្សាសួនច្បារចឹងទៅ។